ซ้อมจูนเรืองรักษาสิทธิ์นายอ่อนเพียตีดับใบชดตรังแอกำบังระบอกขยมก้มปรับเกตรโกเอ็ดดิสันเชอริแดนมักซัวสกตกมัดสำลังได้นัดคณีชรันดองหายปนตายบาเนียงนโกมันบาปนตายบาเนียมันเนียงก็ซีราได้เมียนกางเงียบันตวันเจียปิเซซีราได้เป็นนี้ดอกดังหามเจนดอกดังหามโจคือพาวเวกรุบนี่มันตวันบอกเรื่องได้มัดระบอเนียงเตอร์เอสตันเอดิสันเตียงเยกเปเวลีพองเนียงดังทามัดมันเพิ่มตัวเยกตำเนียตำเนืองได้เมียนชีมวยเอสตันเจียปิเซมันเพิ่มปรับเนียงปนตายเนียงดังเตอร์ไฮธาท่านณเลือกปีมัดเพะระบอบองเปราะนังปอนสไลระบอบมัดเพะนูวิกาลางรุยเตอร์ไฮตายมันนิยัยไอปลุดังธาเอสตันเตอร์มือไทยมัดเพะระบอบเนียงอ้อยบานเติบรักและเรือเจนเตอร์เนยตายมันแหนไอตัวเมียนฉะเกยจรันเชียงนูปนตายซีรามันบัดดังเรื่องนี้ให้เปเรือเจนเตอร์เนียงก็มักสัวสกตกซีรามาโดมากาได้เนียงสำลังมือเนี่ยในจุมพูมกโดยการมันสบายจัดซีราในเปนี้เมียนตักมกสไลสลังละเวยเตอร์แต่ดูระล้มเตอร์หายมกระบาไอ้สไลนะการไอหรืออ่อนมันเติมตายนิยัยเตเพียวได้เมกเลงเตยเกรียมจากเตียนวมเตออังกุยในเลือสลองทอมในขนมบรรทุกอังกุยเลงซีราได้เติบแต่เจนปีบรรทุกตักได้ตักมกสไลสลังปรังเยี่ยมตัวตามเปิดเตยเนียงในแต่เมียนอารามอันเถอะก็ได้มันขยำมันกัดไอเต้เนียงเชียงนูเตยเตียดไว้ได้เนียงเติบแต่บานดังโกมันดังทาเฟยยังนาบรรโตจอมปัวชีวิตระบอบขลุ่นเองเนียงดะใดเตยเลอปัวได้มันดังขลุ่นขณะนูบานลือสำเลงมัดแพระอูระตัวได้ก้ามันเป็นจัดพร้อมแต่งลูกได้มาเสียบทั้งงานนังโกระบอบเนียงขยำมาดังถ่ายจังสวายโยปีกางงีอ่อยบ้านจะให้ฉับเจ้ตายอย่างนะกลมปรังปลายเป๊ะเมื่อทายสกปรกขลุ่นเองพ่องซีราเยี่ยมดะตักหมกมัวระบำมนุษย์ปันระอูได้เฟื่อเอาเมียนอารมณ์ละโอเปได้ใบดงฮอดเลยหนึ่งกายชื่อจับแบบนี้ออก้อนชารีเนียงกระมอมมันเติมตายออกคนได้ในชิมวยคเนียตรองในเตในออกคนสำหรับกรุปเปเวลีได้ชารีตายแต่ในกมายเนียงเมื่อกระหดเชอริแดนได้ตายโจจัดเฟื่อคลุนเชียมาได้ระบอบเนียงก็เลือกได้เข้ากับมาระบอบเนียงมวยกระโยปลุกเจนจอนได้การมันมือทายคลุนระบอบเนียงเตยทะเลคลุนชื่อแบบนี้ให้ระอูระตัวมาดองเตียนขยำมาบารามปีไอตัวมวยระยะนี้ขยำระบบกางเงี้ยแต่ขยำนังพิเศษเหมือนได้จมูกไอเปมัดแพะในใจเดกาปลุยบารามแบบนี้เฟอเอาซีราได้เติบแต่จูบนังปัญหาทมตูเอาแนนได้ออกก่อนชนะเชอริแดนเรือบอมระในขนมระวงได้ระบอบเนียงมวยสันตุเพิ่มเตียงเลาลาปลัวมันซ้อมนังกาเอาประดับแบบนี้เติบเฟอเอาอารามขมายเงินระบอบเนียงบานโอประสาหายเปเนียงระสายได้เมื่อระบอบเนียงก็ส่วนนวมเพลียมได้สำนัวได้เนียงมันจังลืบบอมพอดหายเป็นนี่ฮะเรื่องระเบียงไอหนึ่งเอสตันอย่างไม่ได้ไม่ได้มันอย่างไม่เต้เนียงชลอยตามตรังกระวันแต่ชลุกเนี่ยบันติบันตุ้นมวยระยะนี้เกคังได้เนียงในตายนิจหรือนัดยามใบชีมวยคางมวยคายมาดองหรือปีดองให้เกตายแต่คังได้กบาได้กันตุยเปียรักดะเรื่องดะเนียงกรุปเปเวเลียตายเนียงมันคว้าได้ชีเยี่ยมในเอาชงายปีเกเนียงเตยแต่ในเอาชงายตายเนียงเฟือแบบนุ่มเม็ดหนังบานเตยบานเนียงเตยแต่ในชีมวยเกแบบนี้ตายเปนีสำนักโอได้เอสตันคังเนียงมันเพิ่มในประเทศนี้ได้รวบมือเตยใบไงให้ได้เกมันเมิกบังหันคล้วนได้เฟื่อเอาเนียงเมียนเปเวเลียในชิมวยคล้วนไอคลาเพราะให้มันติดเตะดังเกตบัดแบบนี้เชอรีนิยัยดังโดยดังฉบับปลัวตัวมันเซยจูบคเนียตายเนียงนางซีรานิยัยคเนียระหดให้เปนีเมียนตายเนียงมันเนี่ยกดได้ดังปีธนะระบอบปีเนี่ยนี้โดยพิจารณาซีราเตเตอพิพิษาหรือตามเปิดเตเตเตเรกำใจอารมณ์อ่อยสนับขนมธนะจีเนี่ยก่อนดาได้ดังฉบับเติบเนียงบานเติมแต่ลวงโลมเฟื่อจัดเอาตรเจาะนังความเตอเอาซีราเพิ่มตัวสกวากาเปิดนังเพิ่มแซบกุบเอสตันเอดิสันเชื่อเรื่องระบาดเก้ เ
នាងតបទាំងគំរូគំរើយហើយបន្ថយសំឡេងពេលឃើញថាមិត្តជិតស្និទ្ធឆ្លោះទឹកមុខដែលនាងស្រែកខ្លាំងសូមអង្វររំលឹងរឿងរបស់គេទៅខ្ញុំមិនចង់និយាយពីគេទេខ្ញុំឈឺក្បាលនាងគិតដល់បញ្ហាដែលកើតឡើងក៏ខ្ជិបបបោមាត់ដោយការមួម៉ៅចំណែក Sheridan ក៏ងក់ក្បាលព្រមធ្វើតាមសំណុំពរក៏បានអញ្ចឹងយើងញ៉ាំបាក់អីទៅឯងគិតមើលសិនទៅសុក Sheridan ក៏ស្ទុះងើបខ្ញុំសុំចូលបន្ទប់តាក់សិនស៊ីរ៉ាងក់ក្បាលហើយក៏អង្គុយស្ងៀមនៅលើសាឡុងដោយខួរក្បាលចេះតែគិតដល់រឿងដែលកើតឡើងតើនាងគួរធ្វើយ៉ាងណាទៅគិតទៅរឿងស្មុគស្មាញចូលមករកនាងច្រើនជាងការគិតរបស់នាងទៅទៀតនាងទើបតែបានសម្រាកមុតសម្លាញ់ដែលចូលបន្ទប់តាក់ក៏បើកទ្វារចេញមកវិញដោយមានទឹកមុខតានតឹងផងភ្ញាក់ផ្អើលផងព្រមទាំងស្រែកហៅនាងឮពេញផ្ទះស៊ីរ៉ាឡូឡាស្អីឆារ៉េអ្នកដែលមានកម្លាំងកំហែងតិចតួចនឹងត្រូវការសម្រាកក៏ប្រឹងបើកភ្នែកសួរមិត្តភ័ក្តិដែលដើរចេញពីបន្ទប់ទឹកដោយការងើយឆ្ងល់ប៉ុន្តែ Sheridan មិនខ្វល់ពីអាការៈល្វើយរបស់ម្ចាស់ផ្ទះនាងសម្លឹងមុខមិត្តសម្លាញ់ដោយការដាក់សម្ពាធខ្ញុំមកត្រូវការអធិប្បាយអីសុកសម្លេងរបស់នាងក៏បាត់ពេល Sheridan លើករបស់បង្ហាញស្អីទឹកមុខរបស់នាងដែលស្លេកស្លាំងស្រាប់ទៅហើយក៏កាន់តែស្លេកហើយក៏បង្ហាញឲ្យឃើញច្បាស់ដែលថាតួគំនិតនឹងនិយាយមិនចេញខណៈនោះនៅក្នុងចិត្តក៏គិតតែបន្ទោសខ្លួនឯងដែលធ្វេសប្រហែសស្មានថាបន្ទប់ដែល Sheridan ចូលទៅជាបន្ទប់ផ្ទាល់ខ្លួនរបស់នាងនេះជារបស់មានផ្ទៃពិនិត្យផ្ទៃពោះហើយវាក៏ប្រាប់ដែរថាឯងមានផ្ទៃពោះឬSheridan មើលអ្នកដែលគិតតែបិទមាត់ដោយការដាក់សម្ពាធហើយមិនយូរប៉ុន្មានស៊ីរ៉ាក៏ព្រមដោះសារឲ្យខ្លួនឯងវាអាចខូចក៏ថាបានខ្ញុំអាចគ្មានផ្ទៃពោះ Sheridan មិនជឿមិត្តនិយាយទើបផ្ទះຕົកលួនផាំងបញ្ជាក់ច្បាស់ហើយខឹងខ្លាំងឯងមានផ្ទៃពោះប៉ុន្មានសប្តាហ៍ហើយស៊ីរ៉ាអោនមុខជ្រប់នឹងព្រមឆ្លើយតបដោយសម្លេងខ្សឹបតើតែ6សប្តាហ៍ទេខ្ញុំគិតថាអញ្ចឹងនោះជាពេកតែម្ដងគត់ដែរមិនបានការពារពេលនោះគេនឹងនាងឆ្លោះគ្នាដោយរឿងល្ងីល្ងើដែលគេតែងតែនិយាយស្ដីឌៀមដាមចាក់ដោតថានាងមានមនុស្សប្រុសចាប់អារម្មណ៍ច្រើនពេកហើយទាំងដែលនាងមិនឃើញមានអារម្មណ៍បែបនេះមួយថ្ងៃនាងទៅជួបមនុស្សប្រុសនៅឯណាទៅបាននៅជាមួយគេដោយស្រមោលអន្ទួតាមប្រាណAston ក្រៅពីខឹងខ្លាំងដោយឆ្កែឆ្កួតហើយនៅនាំនាងទៅដល់ណាទៅដល់ណីដោយមិនអាចស្រោចស្រពមកវិញបានហើយមានម្ដងនោះដែលគេភ្លាត់ស្នៀតមិនបានការពារចំណែកនាងក៏គិតថាខ្លួនឯងនៅក្នុងរយៈពេលមានសុវត្ថិភាពនឹងព្រមទទួលស្គាល់ថានាងធ្វេសប្រហែសដែលធ្លេចលាបថ្នាំច្រើនដងដែលធ្វើឲ្យមួយរយៈក្រោយនេះដែល Aston ប្រាប់ថាគេជាអ្នកការពារទើបនាងឈប់លាបថ្នាំស៊ីរ៉ាម្ដងទៀតហើយដែល Sheridan ស្រែកខ្លាំងព្រោះភ្ញាក់ផ្អើលដែលស៊ីរ៉ាក៏ដឹងថានេះជារឿងគួរឲ្យភ្ញាក់ផ្អើលដែលនាងក៏ទើបតែដឹងមុនមិត្តភ័ក្តិមកដល់ប៉ុន្តែពេលនេះពេលឃើញថាអ្នកដែលមានអាការៈខ្លាំងក្លាជាងខ្លួនឯងគឺ Sheridan នាងក៏និយាយអីមិនចេញកុំស្រែកនាងប្រាប់មិត្តដោយទឹកមុខធម្មតាដល់ថ្នាក់ចង់សរសើរភាពចិត្តត្រជាក់មួយដំណាក់កាលទៀតរបស់ខ្លួនឯងឬមិនអញ្ចឹងជួនកាលអាចមកពីនាងខ្ជិលភ្ញាក់ផ្អើលក៏ថាបានឯងត្រូវទៅប្រាប់ Aston ឥឡូវនេះ Sheridan ប្រកាសក្តែងនោះហើយដែលធ្វើឲ្យអាការៈស្ងប់របស់នាងរលាយបាត់មួយរំពេចហើយបើកភ្នែកធំបដិសេធមិនទៅស៊ីSheridan មិនឈប់យល់ស្របឯងចង់បិទបាំងរឿងនេះពីគេមិនបានទេ Aston មានសិទ្ធិដឹង Aston ជាឪពុករបស់កូននៅក្នុងផ្ទៃរបស់ស៊ីរ៉ាគេត្រូវតែដឹងស្រួលមិនស្រួលនាងថា Aston អាចជប់លៀងធំហើយប្រញាប់ប្រញាល់រៀបការជាមួយមិត្តជិតស្និទ្ធរបស់នាងក៏ថាបានប៉ុន្តែស៊ីរ៉ាក្រៅពីមិនសប្បាយចិត្តហើយទឹកមុខក៏ស្លេកនឹងបដិសេធដាច់អហង្ការមិនបានទេ Sheridan គេមិនដឹងទេSheridan មើលមនុស្សក្បាលរឹងដោយការរអាចិត្តឯងមិននឹងអាចបិទបាំងការពិតពីគេបានទៅបើឯងត្រូវរស់នៅជាមួយគេរហូតបែបនេះ
ពាក្យសម្ដីត្រង់របស់មិត្តសម្លាញ់ធ្វើឲ្យមុខរបស់ស៊ីរ៉ាឡើងក្រហមងាំងប៉ុន្តែនៅតែរឹងតឹងទោះគិតថារកវិធីនៅពេលនេះមិនចេញក៏ដោយខ្ញុំនឹងបិទគេឲ្យបានយូរបំផុតបិទយ៉ាងម៉េចទៅទាំងដែលឯងនៅជាមួយគេពេលពើពោះនោះរបស់ឯងនឹងខ្ទាតធំគេចាប់បានដដែលហ្នឹងការតវ៉ានោះស្ដាប់ទៅមានហេតុផលធ្វើឲ្យនាងក្រមុំញ័រខ្លួនទៅត្រើកដោយការភ័យខ្លាចប៉ុន្តែយ៉ាងណាក៏នាងមិនចង់ប្រាប់គេដដែលស៊ីរ៉ាបិទភ្នែកមួយរយៈនេះនាងនឹងគេឆ្ងាយគ្នាខ្លះហើយគឺយូរដល់ទៅ6ខែឯណោះពេលនេះនាងត្រូវបានគេទុកចោលហើយនោះបង្ហាញឲ្យឃើញច្បាស់ថាអេស្តុនកំពុងតែធុញទ្រាន់នាងមិនយូរទេកិច្ចសន្យារវាងនាងនិងគេនឹងបញ្ចប់ពេលនោះនាងនឹងអាចធ្វើការដោយខ្លួនឯងបានអេស្តុនដូចខ្យល់គេមិនធ្លាប់នៅមួយកន្លែងបានយូរការនៅជាមួយនាងដើម្បីបង្រៀនការងារដល់នាងចាត់ទុកថាយូរបំផុតសម្រាប់គេហើយពេលបែកពីនាងអេស្តុននឹងដូចមនុស្សប្លែកមុខការរឹកគេពិបាកប៉ុណ្ណាបើគេមិនត្រូវការឲ្យជួបដូច្នេះហើយការមានកូនរបស់នាងគួរតែបិទបាំងគេបានទោះមិនដឹងថាបានយូរប៉ុណ្ណាក៏ដោយតែសូមត្រឹមឲ្យបានយូរបំផុតគឺគ្រប់គ្រាន់ហើយមិនយូរទេគេនឹងធុញទ្រាន់ខ្ញុំតាមពិតពេលនេះគេចាប់ផ្ដើមធុញខ្ញុំហើយឆេរីស៊ីរ៉ាប្រាប់មិត្តភ័ក្តិដោយសំឡេងល្វើយតែលាយឡំដោយភាពល្វីងជួយចោតដែលអ្នកស្ដាប់ចាប់បានដល់ពេលនេះខ្ញុំមិនចង់ឲ្យអ្វីចង់ខាត់ខាំងគេដល់ពេលនោះខ្ញុំមិនចង់ឲ្យអ្វីខាត់ខាំងគេខ្ញុំមានលទ្ធភាពចិញ្ចឹមកូនតែខ្ញុំមិនព្រមរៀបការមិនត្រូវការអ្នកដែលមិនបានស្រឡាញ់ខ្ញុំឲ្យមកទទួលខុសត្រូវនោះទេនាងជឿជាក់ថាមួយជីវិតនេះនាងប្រហែលជាមិនអាចរៀបការជាមួយនឹងអ្នកណាបានឡើយសូម្បីតែគេក៏គ្មានថ្ងៃនោះព្រោះគ្មានទំនុកចិត្តលើគេចុះបើគេស្រឡាញ់ឯងសិSheridan សួរមិត្តភ័ក្តិដោយទឹកមុខប្រកបប្រជាហេតុអីរឿងដែលនាងគិតថាស្រួលទៅជាស្មុគស្មាញបែបនេះតើអេស្តុនបានធ្វើអ្វីខ្លះទើបមិត្តសម្លាញ់របស់នាងគ្មានទំនុកចិត្តលើគេបែបនេះស៊ីរ៉ាញញឹមទាំងជួយចត់ខណៈនោះក៏មានអារម្មណ៍ថាល្វីងដែលវាជារសជាតិនៃទុកសោកដែលសាយភាយពេញបេះដូងរបស់នាងវាគ្មានផ្លូវទេខ្ញុំជាក្មេងជាងល្អជាមនុស្សស្រីជំរើសចុងក្រោយបំផុតដែលគេចង់រៀបការជាមួយខ្ញុំបានត្រឹមតែជារបស់សបាយបណ្ដោះអាសន្នរបស់គេប៉ុណ្ណោះSheridan បានតែអាណិតចង់តែប្រាប់រឿងជាច្រើនដែលខ្លួនបានដឹងឲ្យមិត្តភ័ក្តិបានដឹងក្រែងលោស៊ីរ៉ាបានភ្លឺភ្នែកប៉ុន្តែក្រៅពីគ្មានឱកាសហើយស៊ីរ៉ានៅធ្វើឲ្យនាងត្រូវបិទមាត់ចិត្តមិនហ៊ានបង្ហើបអីចេញមកក្រៅព្រោះពាក្យអង្វរកឲ្យខ្ញុំមកសុំទៅឆេរីរក្សារឿងនេះជាអាថ៌កំបាំងបានទេសូមអង្វរនៅក្នុងជីវិតរបស់ខ្ញុំមិននៅសល់អ្នកណាទៀតទេទោះកូនមិនបានកាត់ឡើងពីក្តីស្រឡាញ់របស់អេស្តុនណាតែខ្ញុំចង់រក្សាទុកគេយ៉ាងហោចណាស់ក៏ពេលអនាគតខ្ញុំបានមានអ្នកកំដរនៅជាមួយខ្ញុំអស់មួយជីវិតដែរ